ខ្ញុំឈ្មោះស្បងធីមកពីខេត្តព្រៃវែងសប្តាហ៍ថ្ងៃរស់នៅទីក្រុងភ្នំពេញមុខរបរជាអ្នកដឹងជូនខ្ញុំយល់ថាកម្មវិធីនេះល្អមើលទៅចាប់អារម្មណ៍ដែរខ្ញុំក៏ដាក់ពាក្យចូលរួមមកពេលខ្ញុំចង់សាកល្បងខ្លួនឯងហើយនឹងចង់ challenge ជាមួយកម្មវិធីនេះកីឡាវាជួយយើងទាំងសុខភាពទាំងរាងកាយមមួននិងសុខភាពល្អយើងធ្វើការអីក៏ជោគជ័យបងបើសិនជាខ្ញុំឈ្នះទឹកប្រាក់100លានរៀលនេះខ្ញុំសម័យបើដូរពីការងារដឹងជូនទៅធ្វើខាងផ្នែកកីឡាវិញហើយមានជីវភាពប្រសើរជាងមុនគួរសមឡើងច្រើនបងខ្ញុំតាំងចិត្តនឹងយកឈ្នះឲ្យបាននៅក្នុងកម្មវិធីនេះដើម្បីដណ្ដើមប្រាក់រង្វាន់យើ ណានឹងក្លាយជាម្ចាស់ជើងឯកកម្លាំងគោជុល Red Bull Power ជាមួយនឹងទឹកប្រាក់100លានរៀលកម្លាំងគោជុល Red Bull Power មានតែមួយគត់នៅ CTN បើភ្លាមឈ្នះភ្លាមរថយន្ត Ford Ranger 2025បន្តជាច្រើនរង្វាន់ពីក្រវិលកំប៉ុងពួរជុល។